Hello everyone, it's time to study English again. So today អ្នកទាំងអស់គ្នាឥឡូវនេះដល់ពេលដែលយើងត្រូវរៀនភាសាអង់គ្លេសទៀតហើយ Do you know what is our lesson about? តើអ្នកទាំងអស់គ្នាដឹងទេថាថ្ងៃនេះយើងរៀនពីអី Okay, like what you see ចាអញ្ចឹងដូចអ្វីដែលអ្នកទាំងអស់គ្នាបានឃើញ Today we will study unit 9 after school ថ្ងៃនេះយើងនឹងរៀនមេរៀនទី9 after school បន្ទាប់ពីចេញពីសាលារៀន 9B how often Do you know what does it mean ដឹងថាបកប្រែថាម៉េចទេ It mean ជាញឹកញាប់ប៉ុន្មានដង Okay so what is it refer to អញ្ចឹងតើចំណងជើងមេរៀនយើងនឹងចង់សំដៅទៅលើអ្វីទៅ Guess ទាញមើល Okay so now don't waste your time check the answer all together ចាអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅមើលចម្លើយទាំងអស់គ្នាណាទៅរកចម្លើយទាំងអស់គ្នា This lesson is at page មេរៀនហ្នឹងគឺនៅទំព័រ58 to page 59 ចាអញ្ចឹងគឺនៅទំព័រទី58និងទំព័រទី59 So now let's see ឥឡូវយើងមើល Here tab script 3.9.3 Listen and read Listen ស្ដាប់ហើយនឹង read គឺអានអញ្ចឹងគេឲ្យយើងស្ដាប់ tab script 3.9.3 stop ហើយអាន Think about your answers គិតអំពីចម្លើយរបស់អ្នក Okay Do you know what is he doing អ្នកទាំងអស់គ្នាដឹងថាតើគាត់កំពុងតែធ្វើអ្វីអត់នេះ How about this and this ហើយចូលរូបនេះវិញ Okay so now don't waste your time Listen ឥឡូវកុំឲ្យខាត់ពេកយើងស្ដាប់សិន Tape script 3.9.3 1. How often do you go for a bike ride after school? A. Always. B. Usually. C. Sometimes. D. Hardly ever. E. Never. Okay so can you listen to it clearly បងអូនស្ដាប់បានច្បាស់អត់ Can you read it ចុះអ្នកទាំងអស់គ្នាអាចអានវាបានអត់ How about translation ចុះចំណែកការបកប្រែវិញ Okay so try to read and translate by yourself ចឹងព្យាយាមអាននិងបកប្រែខ្លួនឯងសិន After that read and translate with me តពីនោះគឺយើងអានហើយនឹងបកប្រែជាមួយនឹងអ្នកគ្រូ Number 1 ទី1 How often do you go for a bike ride after school តើជាញឹកញាប់បន្ទាប់ពីចេញពីសាលាអ្នកទៅជិះកង់ប្រហែលដង There are 5 answers អញ្ចឹងមានចម្លើយចំនួន5 for you guys to choose សម្រាប់អ្នកទាំងអស់គ្នាដើម្បីជ្រើសរើស A always អញ្ចឹងចម្លើយ A គឺតែងតែ B usually ជាធម្មតាជារឿយៗ C sometimes ខ្លះ D hardly ever មានន័យថាកម្រ Never មិនដែលឬក៏មិនធ្លាប់ So How often do you go for a bike ride after school អញ្ចឹងតើអ្នកទាំងអស់គ្នាជាញឹកញាប់បន្ទាប់ពីចេញពីរៀនអ្នកទាំងអស់គ្នាទៅជិះកង់ប្រហែលដងទៅ If you always go for a bike ride you can choose the answer here បើសិនជាអ្នកទាំងអស់គ្នាតែងតែជិះកង់បន្ទាប់ពីចេញពីរៀនគឺអ្នកទាំងអស់គ្នាអាចជ្រើសរើសចម្លើយ A បាន So now move to number 2 ចាឥឡូវយើងមកមើលលេខ2វិញ 2. How often do you go for a walk after school? A. Always. B. Usually. C. Sometimes. D. Hardly ever. E. Never. Okay. Try to read and translate it. ឥឡូវព្យាយាមអាននិងបកប្រែវាមើល Okay. So now read and translate follow me ឥឡូវអានហើយនឹងបកប្រែតាមអ្នកគ្រូ Number 2 ទី2
How often do you go for a walk after school តើជាញឹកញាប់អ្នកទៅដើរលេងបន្ទាប់ពីចេញពីសាលាប៉ុន្មានដង A always A តែងតែ B usually ជាធម្មតា C sometimes ខ្លះៗ D hardly ever កម្រ E never មិនដែល So now choose the answer ចាអញ្ចឹងយើងអាចរកមួយចម្លើយបានដោយខ្លួនឯង So now move to number 3 ឥឡូវយើងចូលមកកាន់លេខ3វិញ 3. How often do you go for a swim after school? A. Always. B. Usually. C. Sometimes. D. Hardly ever. E. Never. Okay So now do it by yourself ធ្វើវាដោយខ្លួនឯងសិន So now read and translate with me ឥឡូវអាននឹងបកប្រែជាមួយអ្នកគ្រូ Number 3 លេខ3 How often do you go for a swim after school តើជាញឹកញាប់អ្នកទៅហែលទឹកបន្ទាប់ពីចេញពីសាលាប៉ុន្មានដង A always A តែងតែ B usually ជាធម្មតា C sometimes C ម្ដងម្កាល D hardly ever កម្រ E never មិនដែល Okay so now move to number 4 ឥឡូវយើងមកលេខ4វិញ 4. How often do you do your homework after school? A. Always. B. Usually. C. Sometimes. D. Hardly ever. E. Never. Okay so what does it mean How often do you do your homework after school It mean ចឹងវាបកប្រែថាតើជាញឹកញាប់អ្នកបន្ទាប់ពីចេញពីរៀនអ្នកធ្វើកិច្ចការផ្ទះប្រហែលដង So it's the same ចឹងវាដូចគ្នាទេ There are 5 answers មានចម្លើយចំនួន5 A always B usually C sometimes D hardly ever E never And now move to number 5 ឥឡូវយើងចូលមកកាន់លេខ5វិញ 5. How often do you go fishing after school? A. Always. B. Usually. C. Sometimes. D. Hardly ever. E. Never. Okay Number 5 Read it អានវា What does it mean វាបកប្រែថាម៉េច So now read and translate with me ឥឡូវអាននឹងបកប្រែមួយអ្នកគ្រូ How often do you go fishing after school How often do you go fishing after school តើជាញឹកញាប់បន្ទាប់ពីចេញពីសាលាអ្នកទៅស្ទូចត្រីប៉ុន្មានដង The answer A always B usually C sometimes D hardly ever E never So now last one ឥឡូវចុងក្រោយគេលេខ6 6. How often do you work for your parents after school? A. Always. B. Usually. C. Sometimes. D. Hardly ever. E. Never. Okay Do you know what does it mean ដឹងប្រយោគនឹងបកប្រែថាម៉េចអត់ So before that read it ចឹងមុននឹងបកប្រែយើងអានសិន How often do you work for your parents after school It mean តើជាញឹកញាប់បន្ទាប់ពីចេញពីសាលាអ្នកជួយធ្វើការងារឪពុកម្ដាយប៉ុន្មានដង A always មានន័យថាយើងតែងតែជួយ usually ជាធម្មតាគឺយើងជួយ C sometimes ម្ដងម្កាល hardly ever កម្រ never មិនដែល
ជួយតែម្ដងណា after you finish move here បន្ទាប់ពីយើងបញ្ចប់កន្លែងអានមិញហើយយើងមកចូលកន្លែងនេះវិញ number 2 answer the questions about you អញ្ចឹងគេឲ្យឆ្លើយសំណួរអំពីអ្នក write your answers in your notebook អញ្ចឹងគេឲ្យយើងកត់នៅចម្លើយទៅកាន់សៀវភៅកត់ត្រារបស់បងប្អូន Do you know about it Do you know about this picture ដឹងអំពីរូបនឹងអត់ Okay before that just do this ឥឡូវមុននឹងយើងមើលកន្លែងហ្នឹងយើងមើលចេះសិនណាអញ្ចឹងគេឲ្យយើងឆ្លើយសំណួរអំពីអ្នកគេឲ្យសរសេរចម្លើយទៅកាន់សៀវភៅកត់ត្រារបស់បងប្អូន For example ឧទាហរណ៍លេខ1 How often do you go for a bike ride after school There are 5 answer អញ្ចឹងគឺមានចម្លើយចំនួន5 When you write the answer you must do this អញ្ចឹងពេលដែលបងប្អូនឆ្លើយចម្លើយបងប្អូនត្រូវតែធ្វើបែបនេះ Just write the questions and the answer អញ្ចឹងយើងគ្រាន់តែកត់សំណួរហើយនឹងចម្លើយមួយមកបានហើយណា It's my example នេះគឺជាឧទាហរណ៍របស់អ្នកគ្រូទេ How often do you go for a bike ride after school មានន័យថាតើជាញឹកញាប់អ្នកបន្ទាប់ពីចេញពីរៀនអ្នកជិះកង់ប្រហែលដងសម្រាប់អ្នកគ្រូគឺមិនដែលទេអញ្ចឹងគឺ never And you ហើយចុះអ្នកទាំងអស់គ្នាវិញ So now try to answer all the questions អញ្ចឹងព្យាយាមឆ្លើយនៅសំណួរទាំងអស់នេះសំណួរទី1ណា Do it After you finish you can move on but before that stop the video and try to write the question and your answer ចាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែឆ្លើយសំណួរទាំងអស់ហ្នឹងសិនណាកត់សំណួរទាំងអស់ហ្នឹងហើយឆ្លើយនៅចម្លើយហើយចាំបន្តទៅមុខទៀត What is your score What is your score it means តើអ្នកទទួលបានពិន្ទុប៉ុន្មាន Add up your point អញ្ចឹងគេឲ្យយើងបូកនៅពិន្ទុរបស់បងអូន Always 4 point អូនអញ្ចឹងរាល់ចម្លើយរបស់បងអូន So look at this For me I never go for a bike ride after school អញ្ចឹងសម្រាប់អ្នកគ្រូគឺមិនដើរទៅជិះកង់ទេបន្ទាប់ពីចេញពីរៀនអញ្ចឹង never my point is 0 អញ្ចឹងបន្ទុករបស់អ្នកគ្រូគឺ0ណាព្រោះអ្នកគ្រូអត់ដើរបានទៅជិះកង់ទេនេះជិះឃើញទេលេខ0 Hardly ever បើសិនជាអ្នកទាំងអស់គ្នាកម្រគឺអ្នកទាំងអស់គ្នាដាក់លេខ1បន្ទុក1 sometimes ម្ដងមកកាលអ្នកទាំងអស់គ្នាដាក់បន្ទុកឲ្យខ្លួនឯង2 usually បើសិនជាធម្មតាអ្នកទាំងអស់គ្នាទៅជិះកង់អ្នកទាំងអស់គ្នាដាក់បន្ទុកខ្លួនឯងលេខ3 always លេខ4អញ្ចឹងបាន4បន្ទុកបើសិនជាអ្នកទាំងអស់គ្នាតែងតែធ្វើអ្វីមួយណា So add up your point អញ្ចឹងអ្នកទាំងអស់គ្នាបូកបន្ទុកមើលមិញទាំងអស់សំណួរមាន6អញ្ចឹងយើងដាក់បន្ទុកពីក្រោយនឹងមក never ដាក់0បន្ទុកមក hardly ever 1បន្ទុកមក After that now add your scores អញ្ចឹងគេឲ្យយើងបន្ថែមបន្ទុកដោយដែលអ្នកគ្រូប្រាប់អញ្ចឹង Are you busy after school តើអ្នករវល់ទេបន្ទាប់ពីចេញពីសាលា So after you add up your score if it above 12 it means that you are busy after school អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាបូកបន្ទុកហើយអ្នកទាំងអស់គ្នាបាន12បន្ទុកឡើងលើមានន័យថាអ្នកទាំងអស់គ្នារវល់រៀងរវល់ណាបន្ទាប់ពីចេញពីសាលា if lower than that បើសិនជាក្រោម12បន្ទុក it means that you are not busy after school មានន័យថាអ្នកទាំងអស់គ្នាអត់រវល់ទេបន្ទាប់ពីចេញពីរៀន So now check your score ឥឡូវយើងមើលបន្ទុកអ្នកទាំងអស់គ្នាមើល Okay good everyone ល្អណាស់ទាំងអស់គ្នា So now move to this ឥឡូវយើងមើលមកកាន់កន្លែងនេះវិញលេខ3ណា How often copy the table into your notebook
copy the table into your notebook អញ្ចឹងគេឲ្យយើងចម្លងនេះចម្លងអ្វីដែលឃើញហ្នឹងដាក់ចូលទៅកាន់សៀវភៅកត់ត្រារបស់បងអូន then write the words on it អញ្ចឹងគេឲ្យសរសេរពាក្យនៅលើហ្នឹងណា number 1 never ពាក្យទី1គឺមិនដែល number 2 always ពាក្យទី2តែងតែពាក្យទី3 number 3 hardly ever កម្រ number 4 usually ពាក្យទី4ជាធម្មតា number 5 sometimes ពាក្យទី5គឺខ្លះ 0% អញ្ចឹងកន្លែងនេះគឺ 0% 0% គួរតែត្រូវនឹងពាក្យអីទៅអូនគឺពាក្យ never មិនដែលឬក៏មិនធ្លាប់ 0%. How about this 10% among 100%. អញ្ចឹងក្នុងចំណាំ 100% គឺបងអូនធ្វើ 10%. អញ្ចឹងវាត្រូវនឹងពាក្យអីទៅ Okay, hardly ever ពាក្យកម្រ How about 30%? ចុះ 30% វិញគឺ sometimes ខ្លះ 85% 85% គឺពាក្យ usually ជាធម្មតា last one ចុងក្រោយគេ 100% 100% គឺ always តែងតែ so now copy it into your notebook ឥឡូវយើងកត់ចម្លើយចូលក្នុងសៀវភៅទាំងអស់គ្នាទៅ you finish so move on number 4 writing អញ្ចឹងតកតងទៅនឹងការសរសេរ write your own quiz អញ្ចឹងគេឲ្យយើងកត់នៅ quiz ហ្នឹងជាសំណួរដោយខ្លួនឯងអញ្ចឹងគេឲ្យបងអូនបង្កើតសំណួរណាសំណួរសាកល្បង number 1 how often do you តើជាញឹកញាប់អ្នក what so I will give you this example អញ្ចឹងអ្នកគ្រូនឹងឲ្យជាឧទាហរណ៍នៅកន្លែងនេះសិន you can put speak English how often do you speak English តើជាញឹកញាប់អ្នកនិយាយភាសាអង់គ្លេសប៉ុន្មានដង you can write like this and it's for number 4 អានេះលេខ4ណា how what ដាក់ពាក្យអីទៅគឺ how often do you watch TV តើជាញឹកញាប់អ្នកមើលទូរទស្សន៍ប៉ុន្មានដង so make your own quiz ចាអញ្ចឹងកន្លែងនេះគឺអ្នកទាំងអស់គ្នាត្រូវបង្កើតសំណួរដោយខ្លួនឯងមុនហ្នឹងអ្នកគ្រូបង្កើតឲ្យហើយណាអ្នកគ្រូឲ្យចំនួន2គឺ how often do you speak English and how often do you watch TV and now make your own quiz ឥឡូវនេះគឺបងប្អូនទាំងអស់គ្នាសូមធ្វើនៅសំណួរដោយខ្លួនឯង and here is your homework ចាហើយហ្នឹងគឺជាកិច្ចការផ្ទះរបស់បងប្អូន so write it down into your book and complete it អញ្ចឹង complete កត់វាចូលសៀវភៅហើយបំពេញកន្លែងហ្នឹងផងណា Okay everyone that's all for today thank you so much for your attention hope to see you guys next session